សន្តិភាពដែលកើតឡើងនៅកម្ពុជាជាង20ឆ្នាំបានរួមជើងមកដល់ទីនេះដោយសវត្ថិភាពនិងបានឃើញពីសម្រស់ធម្មជាតិស្រុកខ្មែរដ៏ស្រស់ត្រកាលរមណីយដ្ឋានទឹកធ្លាក់អូជុំលក្ខខណ្ឌក្នុងព្រៃបៃតងនៃដែនជម្រកសត្វព្រៃភ្នំសំកុះនៃតំបន់ជួរភ្នំក្រវាញនៅក្នុងភូមិសាស្រុកសំឡូតខេត្តបាត់ដំបង ទឹកធ្លាក់អូជុំផ្នែកខាងលើគេបង្អស់មានកម្ពស់30ម៉ែត្រដែលហ៊ុំព័ទ្ធដោយផ្ទាំងថ្មធំៗមានប្រភពពីត្រពាំងមួយដែលរងទឹកភ្លៀងនៅលើភ្នំទំហំជាង2ហិកតាបានយើងទៅសេក្នុងតារាងយើងដាក់តាបួនជាន់បួនកន្លែងដែលពិសេសដែលយើងធ្លាប់លេងអញ្ចឹងគេថាដំណាក់ព្រះដំណាក់ថ្មបៀមដំណាក់ថ្មបឿននឹងគឺវាថ្មនឹងវាធំ ហើយវាបៀមអូហ្នឹងហ្នឹងតំណាក់ថ្មបៀមហើយដំណាក់ទី2ហ្នឹងតំណាក់ទឹកធ្លាក់ទី3ហ្នឹងគឺដំណាក់ហើយជាដប់ម៉ែត្រជាងរហូតទៅដល់ជា100ម៉ែត្រទៀតទៅវានៅអាទឹកធ្លាក់ទី3ហ្នឹងអាពោះជាងគេហ្នឹងគឺគេដាក់តំណាក់ទឹកធ្លាក់ទី3ហើយឡើងទៅពីលើទឹកធ្លាក់ទី3ហ្នឹងក៏មានតំណាក់ជីស្គីលេងឬក៏គេហៅថាអាល់គូតលេងតាមថ្មហ្នឹង ជាធម្មជាតិលក្ខណៈធម្មជាតិទៅប្រហែលជា2គីឡូ3គីឡូទៅដល់បឹងខាងលើទៀតដំណើរកំសាន្តមកអូជុំហ្នឹងគឺពិតជាសប្បាយមែនទែនដោយសារតែយើងបានឃើញនៅធម្មជាតិមានទឹកហូរមានព្រៃព្រឹក្សាអីចឹងហើយវាគឺជាចំណងចំណុចចិត្តរបស់ខ្ញុំហើយនឹងមិត្តភក្តិខ្ញុំទាំងអស់គ្នាហ្នឹងខ្ញុំយកឃើញថាទឹកជួរហ្នឹងស្អាតហើយខ្ញុំចង់ឲ្យភ្ញៀវទេសចរមកលេងឲ្យបានច្រើនហើយនៅពេលដែលពួកគាត់មកលេងជួយយកសម្រាប់ដែលគា
មានអារម្មណ៍ថាស្អាតតាំងពីផ្លូវធ្វើដំណើរមករហូតមកដល់ទឹកធ្លាក់អូរជាមនេះក៏រឹតតែស្អាតទៀតកាលពីដើមឡើយយើងមិនមានផ្លូវទេយើងអត់ផ្លូវហើយក៏មិនសូវមានមនុស្សហើយក៏អត់មានថាចាប់អារម្មណ៍ថាទឹកធ្លាក់នោះធ្វើជាអេកូទេសចរដែរអត់ទេបាទរហូតមកដល់ល្បីយើងទូទាំងប្រទេសនេះចាប់ដើមទាញអេកូទេសចរយើងមានភ្ញៀវខ្មែរយើងចូលចិត្តមកលេងទឹកហើយក៏មកលេងកំសាន្តព្រៃអញ្ចឹងយើងឃើញថាជីវភាពប្រជាពលរដ្ឋយើងគាត់ប្រែប្រួលមកមួយចំណែកបាទប្រែប្រួលអីគឺប្រែប្រួលគាត់ខំប្រឹងចិញ្ចឹមដូចមាន់ចិញ្ចឹមសត្វជ្រូកគាត់យកមកលក់នៅកន្លែងយើងក្រៅពីអនុផលពេលឈើក្រៅពីយើងសម្រាប់ធ្វើស្រែទៅចម្ការមកមានបុណ្យមានទានយើងចូលលក់លោកកឹមសុងជាអតីតកងកម្លាំងខ្មែរក្រហមដែលសមាហរណកម្មជាកងយុទ្ធពលខេមរៈភូមិន្ទហើយបានចូលនិវត្តន៍បច្ចុប្បន្នលោកបានក្លាយទៅជាប្រធានសហគមន៍ដើម្បីការពារធម្មជាតិអូរជាំកាលនោះប្រវត្តិនៃកកាកំសត់កំររដែលនៅព្រៃហ្នឹងយើងដើរក្នុងព្រៃទៅយើងមិនបានគិតទៅដល់អផលប្រយោជន៍ព្រៃឈើមានប្រយោជន៍ទៅដល់សង្គមយើងយ៉ាងម៉េចយ៉ាងម៉េចព្រោះយើងមិនបានគិតទៅដល់នោះដែរបាទហើយជីវិតរបស់មនុស្សហ្នឹងអត់ដឹងថាយើងបានព្រៃឈើឬក៏មានអេកូទេសចរហ្នឹងផ្ដល់យកផ្ដល់ផលឲ្យប្រជាសហគមន៍យើងម្នាក់ម្នាក់ហ្នឹងរស់នៅបែបម៉េចប្រជាជននៅក្នុងសហគមន៍ពីមុនធ្លាប់តែចូលព្រៃកាប់ឈើបោះបាញ់សត្វព្រៃខុសច្បាប់បានងាកមកបម្រើសេវាទេសចរទេសចរធម្មជាតិបាននាំឲ្យប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានបានទទួលចំណូលយ៉ាងសំខាន់សម្រាប់ជីវភាពរស់នៅ2007ហ្នឹងយើងគ្រាន់តែជាផ្នែកព្រៃដកហូតអនុផលព្រៃឈើជូនប្រជាពលរដ្ឋបាទរហូតដល់យើងថែរក្សាព្រៃឈើបានដោយនិរន្តរភាពនឹងមកដែលរដ្ឋាភិបាលជួយទ្រទ្រង់ហ្នឹងក៏មកដល់ឆ្នាំ2016យើងបានបែងចែកជាតំបន់អេកូទេសចរមួយទៀតដើម្បីរកចំណូលសម្រាប់យើងដើរល្បាតឬក៏ប្រាក់ខ្លះសម្រាប់
ជីវភាពសហគមន៍ណាបាទ